តើលោកអ្នកគួរតែដឹងអំពីអ្វីខ្លះមុននឹងសម្រេចចិត្តខ្ចីលុយពីធនាគារជាធម្មតាមុនពេលដែលលោកអ្នកសម្រេចចិត្តខ្ចីលុយឬប្រើប្រាស់សេវាពីគ្រឹះស្ថានហិរញ្ញវត្ថុឬធនាគារលោកអ្នកច្បាស់ជាធ្លាប់ស្រាវជ្រាវអំពីប្រវត្តិធនាគារនោះនិងធនាគារដទៃទៀតដើម្បីចង់ដឹងអំពីព័ត៌មានក៏ដូចជាលក្ខខណ្ឌផ្សេងៗរបស់គេឬនិយាយដោយសាមញ្ញនិងងាយយល់ថាលោកអ្នកដើរស្វែងរកធនាគារណាដែលល្អនិងសមស្របជាមួយអ្នកចង់ដឹងឬអត់ថាតើមានកត្តាអ្វីខ្លះដែលលោកអ្នកគួរតែគិតនិងពិចារណាឲ្យបានល្អមុននឹងសម្រេចចិត្តខ្ចីលុយពីធនាគារថ្ងៃនេះខ្ញុំនឹងចែករំលែក3ចំណុចសំខាន់ៗដែលលោកអ្នកគួរតែគិតគូរមុននឹងសម្រេចចិត្តខ្ចីលុយពីធនាគារ1ការត្រៀមខ្លួនលោកអ្នកត្រូវតែដឹងអំពីចំនួនទឹកប្រាក់ដែលលោកអ្នកត្រូវការនិងដឹងអំពីស្ថានភាពលុយកាក់របស់លោកអ្នកដែលមានដូចជាចំណូលចំណាយការចំណាយចាំបាច់និងការចំណាយដែលមិនចាំបាច់និយាយដោយងាយៗគឺលំហូរសាច់ប្រាក់ដើម្បីឲ្យលោកអ្នកអាចដឹងអំពីលទ្ធភាពសងហើយអ្នកគួរតែមានលុយសន្សំសម្រាប់ការពារពេលដែលលោកអ្នកមានបញ្ហាហិរញ្ញវត្ថុផងដែរ2ប្រៀបធៀបធនាគារនិងធនាគារនៅត្រង់ចំណុចនេះគឺសំខាន់ណាស់សម្រាប់អ្នកដែលខ្ចីចាំបាច់ត្រូវតែដឹងមុនពេលសម្រេចចិត្តខ្ចីលុយបើមិនអញ្ចឹងទេនោះលោកអ្នកអាចនឹងជួបការខាតបង់និងមានបញ្ហាជាមួយនឹងធនាគារក្រោយពីការខ្ចីក៏ថាបានមុននឹងជ្រើសរើសខ្ចីលុយពីធនាគារណាមួយលោកអ្នកត្រូវតែដឹងអំពីចំនួនការប្រាក់ដែលលោកអ្នកត្រូវបង់ជាប្រចាំខែឬប្រចាំឆ្នាំដឹងអំពីថ្លៃសេវាផ្សេងៗលក្ខខណ្ឌជាពិសេសនោះគឺការផាកពិន័យឧទាហរណ៍ថាតើលោកអ្នកត្រូវបង់ផាកពិន័យប៉ុន្មាននៅពេលដែលលោកអ្នកបង់យឺតយ៉ាវជាដើមហើយចំណុចសំខាន់ដែលអ្នកគួរតែដឹងដែរនោះគឺតើកម្ចីនោះត្រូវការទ្រព្យធានាដែរឬទេដើម្បីឲ្យអ្នកអាចត្រៀមខ្លួនបាននិងចុងក្រោយនោះគឺប្រវត្តិឥណទានរបស់អ្នកក៏ត្រូវត្រៀមផងដែរបើសិនជាកាលណាលោកអ្នកមានប្រវត្តិឥណទានល្អហើយនោះពោលគឺលោកអ្នកធ្លាប់ខ្ចីគេហើយមិនដែលបង់យឺតយ៉ាវនោះធនាគារនឹងផ្ដល់កម្ចីលោកអ្នកបានលឿនព្រមជាមួយនឹងលក្ខខណ្ឌល្អៗមកជាមួយផងដែរ3ចំណុចចុងក្រោយហើយក៏ជាចំណុចសំខាន់ដែរនោះគឺលោកអ្នកត្រូវតែពិនិត្យលក្ខខណ្ឌរបស់ធនាគារឲ្យបានច្បាស់លាស់ហើយអ្វីដែលសំខាន់ទៅទៀតនោះគឺអ្នកពុំគួរមើលតែទៅលើអត្រាការប្រាក់តែមួយមុខប៉ុណ្ណោះនោះទេដោយសារតែពេលខ្លះគេឲ្យការប្រាក់ទាបមែនប៉ុន្តែធនាគារអាចតម្រូវឲ្យលោកអ្នកមានទ្រព្យធានានិងមានលក្ខខណ្ឌដែលចងដូច្នេះរៀងរាល់ពេលដែលលោកអ្នកខ្ចីលុយពីគ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុលោកអ្នកត្រូវតែសិក្សាឲ្យបានលម្អិតនិងគ្រប់ជ្រុងជ្រោយជាពិសេសការត្រៀមខ្លួនរបស់លោកអ្នកជៀសវាងខ្ចីហើយមានបញ្ហានៅពេលក្រោយក្រៅតែពីនោះលោកអ្នកក៏ត្រូវប្រាកដថាធនាគារដែលលោកអ្នកខ្ចីមានទីតាំងច្បាស់លាស់មានអាជ្ញាប័ណ្ណត្រឹមត្រូវឬមានការទទួលស្គាល់ពីធនាគារជាតិនៃកម្ពុជាហើយលោកអ្នកក៏ពុំគួរពិនិត្យតែទៅលើអត្រាការប្រាក់ទាបតែមួយមុខនោះទេប៉ុន្តែលោកអ្នកត្រូវតែពិនិត្យទៅលើលក្ខខណ្ឌនិងតម្រូវការរបស់គ្រឹះស្ថានដែលគេចងដើម្បីការពារខ្លួនពីបញ្ហានៅថ្ងៃក្រោយ។